ពាក់ព័ន្ធទៅនឹងគ្រូពេទ្យសមាជិកយុវជនសំដេចតេជោដែលហៅកាត់ថាធីតាវិញយើងចាប់អារម្មណ៍ទៅលើសមាគមគ្រូពេទ្យធីតាបានចុះពិនិត្យហើយក៏បានព្យាបាលជំងឺជូនទៅដល់កងទ័ពបាទគ្រួសារកងទ័ពនិងបងប្អូនប្រជាពលរដ្ឋនៅមណ្ឌលអភិវឌ្ឍយោធិនពីការ317ដែលជួភ្នំឆាត់នៅឯភូមិដែលជួភ្នំឆាត់ឃុំស្វាយជែកស្រុកស្វាយជែកខេត្តបន្ទាយមានជ័យដែលស្ថិតនៅក្នុងបរិវេណមណ្ឌលអភិវឌ្ឍយោធិនពីការ317ដែលជួភ្នំឆាត់បាទកងទ័ពគ្រួសារកងទ័ពនិងប្រជាបណ្ដឹងបងប្អូនប្រជាពលរដ្ឋនៅមណ្ឌលអភិវឌ្ឍយុធិនពីការ317ដេជោភ្នំឆាត់ស្ថិតនៅក្នុងភូមិដេជោភ្នំឆាត់ឃុំស្វាយជែកស្រុកស្វាយជែកខេត្តបន្ទាយមានជ័យនេះគឺបានទទួលសេវាពិនិត្យព្យាបាលនិងព្យាបាលដោយឥតគិតថ្លៃជាថ្មីម្ដងទៀតពីសំណាក់សមាគមគ្រូពេទ្យស្ម័គ្រចិត្តយុវជនសំដេចដេជោហៅកាត់ថាធីតាបាទដោយមានការចូលរួមយ៉ាងយកចិត្តទុកដាក់តែម្ដងពីសំណាក់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនិងលោកជំទាវបណ្ឌិតពេជ្រច័ន្ទមณีហ៊ុនម៉ាណែតបាទគឺនៅព្រឹកថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2024កងទ័ពគ្រួសារកងទ័ពក៏ដូចជាបងប្អូនប្រជាពលរដ្ឋដែលមកទទួលសេវាពិនិត្យនិងព្យាបាលសុខភាពនៅក្នុងឱកាសនេះមានចំនួនដល់ទៅ2851នាក់ដែលស្មើនឹង4619ករណីឯណោះអញ្ចឹងនៅថ្ងៃម្សិលមិញយើងឃើញថាសមាគមគ្រូពេទ្យស្ម័គ្រចិត្តយុវជនសម្ដេចតេជោបានចុះពិនិត្យហើយនឹងព្យាបាលជំងឺមានដូចជាជំងឺទូទៅជំងឺមាត់ធ្មេញពិនិត្យអេកូនៅរោគស្ត្រីជំងឺបេះដូងជំងឺដូចជាបញ្ហាភ្នែកវះកាត់តូចជំងឺរឺដូងបាទជំងឺសន្លាក់ជំងឺសើស្បែកជំងឺត្រជាកច្រមុះបំពង់កថតកាមរស្មីពិនិត្យឈាមហើយនឹងមានការបញ្ជូនបាទអ្នកជំងឺបន្តទៅព្យាបាលបន្តដែរបើសិនជាមានករណីធ្ងន់ធ្ងរជាប្រកបដោយបញ្ហាបាទបានថាផ្សេងផ្សេងអញ្ចឹងការបញ្ជូនទៅព្យាបាលបន្តក្នុងករណីមានជំងឺធ្ងន់ធ្ងរគឺថាប្រកបដោយបេះដូងទឹកចិត្តនុសុធននិងស្នាមញញឹមដែលសកម្មភាពនេះបានបង្កើតឡើងអរិយៈពេល12ឆ្នាំមកហើយមានប្រសាសន៍សំណេះសំណាលនៅក្នុងឱកាសនោះលោកប្រចាំអតីតស៊ូស៊ីផាណាបាទដែលជាប្រធានប្រតិបត្តិរបស់សមាគមបានបញ្ជាក់ដែរថាសម្ដេចតេជោហ៊ុនសែនសម្ដេចគតិប្របណ្ឌិតសម្ដេចធិបតីនិងលោកជំទាវបណ្ឌិតពេជ្រច័ន្ទមณีហ៊ុនម៉ាណែតគឺថាតែងតែយកចិត្តទុកដាក់គិតគូរអំពីសុខទុក្ខហើយនិងសុខភាពរបស់បងប្អូនប្រជាពលរដ្ឋតាមរយៈការបង្ខិតសេវាព្យាបាលជូនដល់ប្រជាពលរដ្ឋដោយឥតគិតថ្លៃហើយប្រជាពលរដ្ឋដែលបានមកទទួលសេវាពិនិត្យព្យាបាលសុខភាពទាំងអស់នោះក៏បានសម្ដែងនូវក្តីសប្បាយរីករាយនិងថ្លែងអំណរគុណជាអនេកចំពោះថ្នាក់ដឹកនាំគ្រប់ជាន់ថ្នាក់ដែលបានដឹកនាំក្រុមគ្រូពេទ្យជំនាញចុះមកពិនិត្យនិងព្យាបាលសុខភាពរបស់ពួកគាត់ដល់ក្នុងផ្ទះដោយមិនមានការបង់ថ្លៃអ្វីទាំងអស់នោះក៏សូមបញ្ជាក់ផងដែរថាក្រុមគ្រូពេទ្យស្ម័គ្រចិត្តយុវជនសម្ដេចតេជោហៅកាត់ថាធីតាបានបញ្ជូនបន្តករណីអ្នកជំងឺធ្ងន់ធ្ងរមកព្យាបាលបន្តមានចំនួន24នាក់ហើយរាល់ការចំណាយទាំងអស់នៅក្នុងសកម្មភាពនេះគឺឧបត្ថម្ភដោយសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតហើយនឹងលោកជំទាវបណ្ឌិតពេជ្រច័ន្ទមณีហ៊ុនម៉ាណែតដោយផ្ទាល់ដែលនេះគឺជាទឹកចិត្តមិនអាចកាត់ថ្លៃបានរបស់ថ្នាក់ដឹកនាំចំពោះប្រជាពលរដ្ឋនោះបាទសកម្មភាពមនុស្សធម៌នៅក្នុងវេលាថ្ងៃនេះដែរក៏មានការចូលរួមយ៉ាងសស័កសស្រាមពីសំណាក់អាជ្ញាធរមូលដ្ឋានគ្រប់លំដាប់ថ្នាក់យុវជនកាកបាទក្រហមកម្ពុជាយុវជនសសយកយុវជនអមតក្រុមហ៊ុន LG ក្រុមហ៊ុន ABA ពេងហើយនឹងផ្នែកពាក់ព័ន្ធដទៃទៀតនៅក្នុងឱកាសនោះក្រៅពីការពិនិត្យព្យាបាលជំងឺសមាគមក៏បានចែកជូននៅសិភៅបិចម៉ាស់រួមទាំងច្រាសដុសធ្មេញទៅដល់សិស្សានុសិស្សមួយចំនួនថែមទៀតផង។